អសអិននេះគឺសម្រាប់យើងអ្នកអសឌីនេះគឺសម្រាប់យើងរត់លើផ្លូវ highway ផ្លូវលៀនផ្លូវស្មារធម្មតាដែលយើងរត់នៅលើប្រទេសខ្មែរយើងជាច្រើន 100% គឺឡានយើងរត់អសឌីនឹងឯងបាទហើយអាលេខ2នេះគឺសម្រាប់ផ្លូវពិបាកចោះទួលឡានទួលអានេះសម្រាប់ឡានភ្នំបាទហើយគ្រប់ពេលដែលបញ្ចូលលេខទាំងអស់គឺយើងប្រើអានេះបាទប្រើនេះយើងច្បាច់វាចូលក្នុងទាំងមកណាច្បាច់វាចូលក្នុងទាំងមកហើយយើងទាញវាតាមតម្រូវការទៅបាទហើយឃើញបងប្អូនខ្លះមួយចំនួនណាដែលគាត់ទៅតែនឹងរៀនគឺគាត់ពេលដែលគាត់ទាញបាទពេលដែលគាត់ទាញចង្កឹះលេខហ្នឹងចូលមកគាត់អត់ដឹងថាណាទេគឺគាត់ត្រូវតែអឺកគាត់យកនៃគាត់មើលអញ្ចឹងសិនបាទចូលអសអីនៅហើយចូលអសអនៅចូលអសអិននៅបងប្អូនឯងយើងនេះវាគាត់រត់ទៅហាបងប្អូនអាចមានឡានបងប្អូនសាកទៅយើងគ្រាន់តែថាឥឡូវយើងបាននេះហើយអីហើយយើងមិនចាំមកមើលលើចង្កឹះលេខខាងក្រោមនេះទេបាទយើងគ្រាន់តែមើលនៅលើនេះហើយយើងទាញមកមកកឹកអសអហោមកកឹកអសអិនហោមួយទៀតគឺអសឌីតែម្ដងបាទអញ្ចឹងយើងអូសពីលើមកយើងដឹងថា4ប៉ះផ្លឹបចូលអសឌីវឹបឃើញទេអានេះខ្ញុំអូសផាត់មើលទេបាទយើងគាត់ថាអស់ឥឡូវយើងដាក់អសឌីដាក់ចឹងវឹបចូលអសឌីតែម្ដងបាទទន្លាប់ម្ដងតិចតិចយើងមិនចាំអាចឈ្ងោកមើលនៅលើនេះទេបាទយើងមិនចាំអាចឈ្ងោកមើលនៅលើហ្នឹងទេបាទប៉ុន្តែបងប្អូនមើលក៏វាជាមិនមានជាអីជាបញ្ហាទេព្រោះថាយើងខ្លះណាគាត់បើកឡានយូរអញ្ចឹងទៅគាត់ដឹងខ្លះណាគាត់ទៅតែនឹងបើគឺគាត់ពិបាកដែរវាទាញមកមួយមួយទៅមុខទៅក្រោយទៅស្វែងទៅស្ដាំក៏ប៉ុន្តែយើងបើកយូរយូរទៅស្រួលលើតែគ្នាណាបើកឡានស្រួលជាងជិះម៉ូតូអញ្ចឹងពាក់ព័ន្ធជាមួយនឹងលេខគឺខ្ញុំបានសូប្រាបងប្អូនប្រុសស្រីអង្គមីគូចៃនិយាយថាយុវជនយុវនារីអស់លោកលោកស្រីទាំងអស់ហើយបានយល់មួយកម្រិតហើយបាទឥឡូវនេះគឺខ្ញុំចង់បង្ហាញអំពីកងតបាទកងតឡានបាទឥឡូវចេះទៅយើងគិតអានេះមុនបាទយើងមើលអានេះអាសញ្ញានេះបាទសញ្ញាមួយនេះគឺគេសម្រាប់ចុចផ្ដាច់បាទមាន OD ចាំមើលខ្ញុំចុចមួយវាមានថា audio បាទ audio នេះគឺជាចំនួនគីឡូបាទគេគិតជាម៉ៃណាបាទនឹងដូចជាហោថា11 11 000011 0567បាទ567គឺជាចំនួនម៉ៃយើងចង់ដឹងថាតើអានឹងមានចំនួនប៉ុន្មានគីឡូយើងយក11067ណា567ណាគុណជាមួយនឹង 1.6 បាទយើងឃើញចំនួនគីឡូហើយហើយយើងជីបានចំនួនប្រមាណគីឡូប្រមាណរវល់ព្រោះក្នុងឡាននេះគឺគិតជាម៉ៃទាំងអស់ហ្នឹងណាបាទវាគិតជាម៉ៃទាំងអស់អញ្ចឹងបងប្អូនអាចគុណទៅឃើញដឹងហើយថាឡានយើងប្រើប្រាស់រាល់ថ្ងៃហ្នឹងបានចំនួនគីឡូប្រមាណគីឡូហើយហើយនេះយើងមើលគីឡូនេះគឺអត់បាត់ទេបាទប៉ុន្តែបើសិនជាបច្ចេកទេសផុសខាងជាងណាគេអាចធ្វើបាត់ប៉ុន្តែបើឡានធម្មតាអត់ធ្វើអត់មានបាត់តាទេហើយយើងចុចមួយណាយើងចាំមើលខ្ញុំចុចមួយណាអានេះវាដាក់ថា ODO ណា ODO បាទខ្ញុំចុចមួយវាដាក់ថា TRIP អារ៉ាមអក្សរខ្មែរ TRIP A វាមាន TRIP A ហើយនិង TRIP B អានេះ TRIP B អានេះ ODO ចុចទី2គឺ TRIP A ចុចទី3គឺ TRIP B បាទអញ្ចឹងអាហ្នឹងវាបានដល់ពីណាទោះបីជា TRIP A ក៏ដោយ TRIP B ក៏ដោយយើងចុចនៅលើណាក៏ដោយគឺវារត់ចូលនៅក្នុង ODO នេះទាំងអស់
ម៉ៃណាចំនួនកន្លោចំនួនម៉ៃហ្នឹងគឺវារត់ចូលក្នុង audio ហ្នឹងទាំងអស់ឥឡូវឧទាហរណ៍ថាយើងចង់សិត trip A យើងគិតថាអោះឥឡូវពីបាត់ដំបងទៅដល់ពោធិ៍សាត់ប្រមាណកន្លោណាប្រមាណម៉ៃយើងចុចអាហ្នឹងឲ្យយូរណាចុចឲ្យយូរចឹងមកបាទចុចយូរបងប្អូនប្រសិទ្ធយើងឃើញ0ណាបាទឃើញ0ណាបាទខ្ញុំចុចយូរចឹងឃើញ0ទៅដល់ពេល0យើងជីកទៅយើងជីកម៉ាត់តា 1.6 វាក្លោតមកម៉ៃឲ្យវាលោតបាន20ម៉ាយឬក៏30ម៉ាយយើងយក20ម៉ាយឬក៏30ម៉ាយឬ26.7 ឧទាហរណ៍ថាវាលោតនៅក្នុងកន្លែង trip A លេខហ្នឹងណា1.26.7អញ្ចឹងណាយើងយកប៉ុណ្ណឹងគុណជាមួយនឹង 1.6 មកយើងនឹងឃើញចំនួនគីឡូដែលយើងបើកពីថ្ងៃហ្នឹងដល់ថ្ងៃហ្នឹងឃើញចំនួនប្រមាណហើយហើយតែលេខទាំងអស់ហ្នឹងវាអត់មានបាតនាទេបាទវាអត់មានបាតនាទេវារត់មកបោកអូតូម៉ាទិកជាមួយនឹង audio នេះបាទ audio នេះគឺជាចំនួនម៉ៃសរុបតាំងតែពីឡានហ្នឹងចាប់ដើមចាប់កង់វឹបរហូតមកដល់ឥឡូវគឺចំនួនម៉ៃគឺមាន11,000ម៉ៃហ្នឹងបាទ110,000ម៉ៃបើសិនយើងគិតជាគីឡូថាជា170,000គីឡូនេះ170,000គីឡូអានេះខ្ញុំគិតត្រួសត្រាសណាខ្ញុំគិតអត់បានគិតអីឡើយអត់អីទេបាទអញ្ចឹងយើងយកប៉ុណ្ណឹងគុណជាមួយនឹង 1.6 មកវានឹងឃើញចំនួនគីឡូហើយបាទអញ្ចឹងទេបងប្អូនអាចយើងអាចនេះប៉ុន្តែគេមិនមែនយើងគិតថាអត់ឡាននឹងជិះយឺតឬក៏ជិះយើងតែតែឡានអីវិញយើងគិតថាអត់ឡាននឹងជិះខ្លាំងឬក៏ជិះតិចយើងមើលទៅលើអាហ្នឹងអត់ទេបាទពោលថានេះគេអាចសេរីបានមកគេអាចសេរីបានយើងមិនមែនមើលទៅលើអាហ្នឹងទេអាហ្នឹងវាគ្រាន់តែជាការជំនួយឲ្យយើងដឹងថាអូវាជំនួយមិនបាន 10% ផងពោលថាជាងគេសេរីតែមួយម៉ោងនឹងមានន័យថាយើងចង់ឲ្យ10,000គីឡូចេញ10,000គីឡូចេញឲ្យ5,000គីឡូចេញ5,000គីឡូបាទអញ្ចឹងអាកងតវិញនេះវាជាមិនសូវជាសំខាន់ប៉ុន្មានប៉ុន្តែបើស្អីយើងធម្មតាយើងស្រេមិនចេញទេយើងមិនជាងណាបាទអញ្ចឹងខ្ញុំគាត់ប្រាប់ហើយថា trip A នេះគឺយើងចង់កំណត់ទិសដៅដែលយើងចង់ទៅពីនឹងទៅដល់ណាបាទគិតថាប្រមាណគីឡូអីប្រមាណគីឡូគឺយើងដាក់អាហ្នឹងមកហើយចំណែកខាងអានេះបាទនេះគឺជាសញ្ញាប្រាំងអាចសុំទុកបងគឺជាសញ្ញាសាំងបាទនេះជាសញ្ញាសាំងអឺនេះមានន័យថាអស់អាប់នេះមានន័យថាហ្វូលបាទអញ្ចឹងសាំងរបស់ខ្ញុំហ្នឹងវាចិត្តពេញហើយបាទនេះគឺជាសញ្ញាសាំងបាទហើយយើងជីកឡានណាយើងជីកឡានយើងមើលតែអាលេខក្នុងនេះមកយើងកុំឲ្យថាអើយខ្ញុំបើកឡានយឺតម៉េះកង់តัวទៅតែ6ឬ7ឬក៏8ឡើងដល់130 140បាទហើយបាទអញ្ចឹងយើងមើលនេះយើងមើលអាលេខ20 40 6 8 100 120យើងជាន់ត្រឹមតែ8អីយោណានេះអា8តូចណាបាទមិនមែន8ធំទេណា8តូច8ឬក៏9អីប៉ុណ្ណឹងមកនិយាយរឿងសំហេតុសំផលយើងធ្វើដំណើរអត់ចេះមានបញ្ហាអីទេបើមិនតែយើងធ្វើដំណើរគ្រប់គ្រងខ្លួនឯងបានណាយើងកុំឲ្យតាមរត់តាមគេថាតម្រៃជុះចង់ជុះតាមតម្រៃឃើញគេលឿនចង់លឿនតាមគេនោះវាមិនត្រូវទេបាទយើងប្រុងប្រយ័ត្នពេលណាវាល្អពេលហ្នឹងវាមានអីទេវាគ្រាន់ថាជាសុវត្ថិភាពរបស់បងប្អូនអានេះវាជាការ recommend របស់ខ្ញុំដែលខ្ញុំផ្ដល់ជូនដល់បងប្អូនទាំងអស់ហើយគួរថាបើកឡានត្រឹមតែ8ឬមួយក៏9អីកុំទាស់8កុំទាស់9ខាងក្នុងអីហ្នឹងបានហើយបាទយើងធ្វើដំណើរប៉ុណ្ណឹងទោះបីវាមានឧបសគ្គនៅពីមុខត្រឹមតែ100ម៉ែត្រឬក៏50ម៉ែត្រក៏យើងអាចគ្រប់គ្រងខ្លួនឯងបានដែរបាទចឹងអរគុណសម្រាប់បងប្អូនប្រុសស្រីអង្គមានមីងគួយចៃយេតាយុវជនយុវនារីអស់លោកលោកស្រីទាំងអស់ដែលបានតាមដានហើយនឹងមើលហើយក៏ស្គប់អីយ៉ាងណាយ៉ាងណាក៏សូមបងប្អូនមេត្តាអធិស្ឋានហើយបើសិនជាខ្ញុំមានពេលក្រោយទៀតខ្ញុំនឹងបង្ហាញវាបន្តទៀតអរគុណណាសូមជម្រាបលា